ង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរចាប់ខ្លួនក្រុមមន្ត្រីដែលរំលោភយកដីនៅបឹងទន្លេសាបប្រជាពលរដ្ឋនិងសកម្មជនបកប្រឆាំងខាសារបស់លោកកឹមសុខាមិនលើកទឹកចិត្តអ្នកប្រជាធិបតេយ្យរដ្ឋរីកគុណអាញាធរខ្មែរថាមិនបានជួយទៅដល់ពលករខ្មែរដែលថៃចាប់ដាក់គុកនៅតាមព្រំដែនអង្គការសង្គមស៊ីវិលរួមគ្នាធ្វើយុទ្ធនាការលុបបំបាត់ការបៀតបៀនតាមបណ្ដាញសង្គមរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសកជីវីសូមជូនព័ត៌មានទាំងនេះពិសាចលនានេះជាទីមេត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរថ្នាក់ជាតិចាប់ខ្លួនក្រុមមន្ត្រីដែលពាក់ព័ន្ធនឹងការរំលោភយកដីនៅតំបន់បឹងទន្លេសាបជាលក្ខណៈទ្រង់ទ្រាយធំដើម្បីធ្វើជាគំរូដល់ពលរដ្ឋចាំមន្ត្រីបកប្រឆាំងមិនជឿថារដ្ឋាភិបាលហ៊ានបង្ក្រាបបែបនេះទេព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែស្រែកប្រមានបែបនេះចំពោះមន្ត្រីនឹងឈ្មោះកាប់ឈើដែរតែបទល្មើសព្រៃឈើនៅតែបន្តកើនមានឡើងដដែលចូលនៅនេះនៅបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមេត្រីតកតនឹងរឿងនយោបាយចាប្រជាពលរដ្ឋនៅសកម្មជនគណៈបកប្រឆាំងមួយចំនួនខកចិត្តចំពោះសាររបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដោយពួកគេចាត់ទុកសារនោះថាជាការបំបាក់ស្មារតីសកម្មជននិងអ្នកគាំទ្រនៅមូលដ្ឋាននិងក្រៅប្រទេសដែលកំពុងតែព្យាយាមទាមទារឲ្យមានការការពារសិទ្ធិមនុស្សនិងជួយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញចាស់ពួកគេបញ្ជាក់ថាថ្នាក់ដឹកនាំសកម្មជននិងអ្នកគាំទ្រនៅតែចាត់ទុកលោកសំរងស៊ីនិងលោកកឹមសុខានោះថាជាមនុស្សតែមួយដដែលដរាបណាលោកនៅតែជាប្រធានរបស់គណៈបកប្រឆាំងតទៅទៀតចាលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិសានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរថ្នាក់ជាតិគឺហ៊ានចេញមុខទៅចាប់ខ្លួនមន្ត្រីដែលជាប់ពាក់ព័ន្ធនឹងការរំលោភយកដីនៅតំបន់បឹងទន្លេសាបជាលក្ខណៈទ្រង់ទ្រាយធំចាដើម្បីធ្វើជាគំរូទៅដល់ប្រជាពលរដ្ឋនិងដើម្បីការពារធនធានធម្មជាតិរបស់កម្ពុជាមន្ត្រីគណៈបកប្រឆាំងមិនជឿថារដ្ឋាភិបាលហ៊ានបង្ក្រាបបែបនេះទេព្រោះយុលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតែងតែស្រែកប្រមានបែបនេះដែរចំពោះមន្ត្រីដែលជាអ្នកបត់ល្មើសកាប់ឈើហើយនឹងឈ្មោះជួញដូរព្រៃឈើធំធំផងដែរតែបទល្មើសព្រៃឈើនោះគឺនៅតែបន្តកើតមានឡើងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសយ៉ាងណាក៏ដោយចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ូណារ៉េតអំពីរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាការដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រមានវិធានការច្បាប់លើអាជ្ញាធរស្រុកនិងខេត្តដែលទន្ទ្រានយកដីតំបន់បឹងទន្លេសាបនៅពេលនេះវាចង់ហួសពេលព្រោះដីតំបន់មាត់បឹងទន្លេសាបបានគោករាក់ដល់កម្រិតប្រកាសអាសន្នទៅហើយមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍សមាគមអាត6លោកប៉ានបណ្ណាព្រួយបារម្ភថាវិធានការច្បាប់របស់រដ្ឋាភិបាលនៅពេលនេះអាចគ្មានប្រសិទ្ធភាពព្រោះរដ្ឋាភិបាលបានធ្វេសប្រហែសនិងបណ្តោយឲ្យមន្ត្រីធំធំជាច្រើនកាប់ទន្ទ្រានព្រៃលិចទឹកនិងបំពានយកផ្ទៃបឹងទន្លេសាបជាកម្មសិទ្ធិលោកប៉ែនប៊ូណាជឿជាក់ថាការកាប់ទន្ទ្រានយកដីនៅមាត់បឹងទន្លេសាបមិនមែនកើតឡើងតែនៅខេត្តកំពង់ឆ្នាំងមួយទេគឺកើតឡើងជុំវិញបឹងតែម្ដងមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះជំរុញឲ្យរដ្ឋាភិបាលបង្ក្រាបករណីនេះជាទ្រង់ទ្រាយធំបើមិនដូច្នេះទេពលរដ្ឋនឹងរិះគន់ថារដ្ឋាភិបាលអសមត្ថភាពដោយករណីបង្ក្រាបបទល្មើសព្រៃឈើការកាយភ្នំនិងករណីចាប់ដីរំលោភយកឆ្នេរសមុទ្រជាដើមបើសិនជាយើងប្រើច្បាប់ពីដំបូងមកតែខ្លាចយកចិត្តល្មើសតិចតួចទេនិយាយកាត់ទេក៏តែការប្រើច្បាប់ពេលនេះគឺយើងឃើញថាវាពាក់ព័ន្ធជាមួយនឹងមន្ត្រីធំធំច្រើនណាស់ហ្នឹងហើយដែលជាតម្រូវមួយតែស្ដាក់សន្ទូថាតើតម្លៃទៅចូលហ៊ានកាត់ប៉ះស្អុយនឹងបានប្រភពប៉ុណ្ណាហើយបើសិនជាមិនជោគជ័យទេគំរូនៃភាពអាក្រក់វាកាន់តែរីកធំឡើងធំឡើងការលើកឡើងនេះធ្វើឡើងក្រោយពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាបានបញ្ជាឲ្យអាជ្ញាធរថ្នាក់ជាតិចុះបង្ក្រាបមន្ត្រីរាជការនៅថ្នាក់ស្រុកថ្នាក់ខេត្តនិងពលរដ្ឋទាំងឡាយណាដែលកាប់ទន្ទ្រាននិងកាន់កាប់ដីព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបតាមរយៈសារជាសម្លេងជាង20នាទីដែលបានបង្ហោះតាមបណ្ដាញសង្គម Facebook
លោកហ៊ុនសែនបញ្ជាក់ថាលោកទើបដឹងរឿងនេះតាមរបាយការណ៍ស្រាវជ្រាវពីរាជបណ្ឌិតសភាកម្ពុជាដែលបានរកឃើញថាព្រៃលិចទឹកដែលជាតំបន់ស្នូលនិងតំបន់ការពាររបស់អាជ្ញាធរបឹងទន្លេសាបរងការកាប់បំផ្លាញយ៉ាងអនាធិបតេយ្យពិសេសនៅក្នុងខេត្តកំពង់ឆ្នាំងលោកហ៊ុនសែនបញ្ជាក់ថារបាយការណ៍ដដែលនោះបង្ហាញថាអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនគឺជាអ្នកដែលបានទន្ទ្រានយកផ្ទៃបឹងទន្លេសាបប្រមាណជាង 2,000 ហិកតាលោកហ៊ុនសែនបញ្ញាជាថ្មីទៀតថាម្ដងនេះលោកនឹងមិនលើកលែងឲ្យមន្ត្រីថ្នាក់ស្រុកនិងថ្នាក់ខេត្តទាំងនោះទេបើទោះបីជាពួកគេជាមន្ត្រីស្មោះស្ម័គ្រនឹងគណៈបកកណ្ដាលអំណាចក៏ដោយលោកដាក់បញ្ជាថាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាត្រូវដឹកនាំកម្លាំងជើងទឹកនិងជើងគោកនិងជើងអាកាសត្រូវចោះចាប់ស្រាវជ្រាវចាប់ខ្លួនមន្ត្រីល្មើសច្បាប់ទាំងអស់នោះភ្លាមហើយរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារានិងដឹកនាំក្រុមមន្ត្រីស៊ីវិលគ្រប់ក្រសួងពាក់ព័ន្ធចោះទៅស្រាវជ្រាវជាបន្តបន្ទាប់ដែរលោកនាយករដ្ឋមន្ត្រីក៏បញ្ជាឲ្យប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយិនទៀងចោះទៅស្រាវជ្រាវចាប់ខ្លួនមន្ត្រីពាក់ព័ន្ធបាត់ល្មើសពុករលួយទាំងអស់បញ្ជូនទៅតុលាការនិងស្រាវជ្រាវរឹបអូសយកទ្រព្យសម្បត្តិដែលមន្ត្រីទាំងនោះទទួលបានមកពីផលនៃការកាប់បំផ្លាញព្រៃលិចទឹកផងដែរបាទទោះបីជាយ៉ាងនេះក្តីលោកហ៊ុនសែនប្រកាសឲ្យមន្ត្រីល្មើសច្បាប់ទាំងនោះចេញមុខមសារភាពកំហុសដើម្បីទទួលបានស្ថានសម្រាលទោសត្រូវចាប់បញ្ជូនទៅកាន់តុលាការនៅជន់ទាំងឡាយណាបើសិនជាគេជាមន្ត្រីដើម្បីដកហូតត្រឡប់មកវិញរហូតដល់រឹបអូសនៅទ្រព្យសម្បត្តិទាំងឡាយដែលពួកគេមានដែលចេញមកពីការល្មើសច្បាប់នៅក្នុងក្របខ័ណ្ឌនៃការកាប់ព្រៃលិចទឹកក្នុងតំបន់ទន្លេសាបជុំវិញករណីនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់បញ្ជាអាស៊ីសេរីនៅថ្ងៃទី29ខែវិច្ឆិកាថាមេបញ្ជាការលោកសៅសុខាបានដឹកនាំកងកម្លាំងប្រជុំជាមួយនឹងរដ្ឋមន្ត្រីពាក់ព័ន្ធនៅថ្នាក់ជាតិរួចទៅហើយដោយបន្ទាប់មកទៀតលោកសៅសុខានឹងដឹកនាំកម្លាំងទៅដល់ទីតាំងផ្ទាល់លោកអេងហ៊ីឲ្យដឹងទៀតថាអាជ្ញាធរថ្នាក់ជាតិកំពុងតែស៊ើបអង្កេតនៅឡើយហើយមិនទាន់មានមន្ត្រីថ្នាក់ខេត្តឬក៏ថ្នាក់ស្រុកណាមួយដែលបានកាប់ទន្ទ្រានព្រៃលិចទឹកចេញមកមសារភាពនៅឡើយទេអត់ទាន់ដឹងផងព្រមទាន់ការស៊ើបអង្កេតដឹងវាបាច់ហើយទៅចាប់ខ្លួនវាឬមិនចាំមើលស៊ើបអង្កេតទៅណាបាទវត្តជូអាស៊ីសរៃមិនអាចសុំការបញ្ជាក់ពីអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនបាននៅឡើយទេនៅថ្ងៃទី29ខែវិច្ឆិកាតែយ៉ាងណាលោកឈួរច័ន្ទឌឿនបានប្រាប់កាសែតក្នុងស្រុកថាលោកមិនមានដីនៅតាមតំបន់បឹងទន្លេសាបទេហើយនៅក្នុងអាណត្តិជាអភិបាលខេត្តនោះលោកតែងតែទប់ស្កាត់ជាហោហែលើករណីនេះក៏ប៉ុន្តែមន្ត្រីបកប្រឆាំងជឿថារបាយការណ៍ដែលបង្ហាញថាលោកឈួរច័ន្ទឌឿនបានរំលោភបំពានយកដីបឹងទន្លេសាបនោះគឺជាការពិតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតខេត្តកំពង់ឆ្នាំងនៃគណៈបក្សសង្គ្រោះជាតិលោកដួងច័ន្ទត្រាហើយដឹងថាលោកឈួរច័ន្ទឌឿនបានរំលោភយកដីបន្ទាយទាហានទាំង8ស្រុកតាំងពីលោកនៅកាន់តំណែងជាមេបញ្ជាការប្រតិបត្តិសឹកខេត្តមកម្ល៉េះលោកដួងច័ន្ទត្រាបន្តទៀតថានៅពេលដែលឡើងកាន់តំណែងជាអភិបាលខេត្តលោកឈួរច័ន្ទឌឿនបានទន្ទ្រានយកដីតំបន់បឹងទន្លេសាបតាមរយៈការខ្ចីដីនិងប្រើឈ្មោះគ្នាគ្នារបស់លោកឲ្យចេញមកជំនួសហើយលោកជាអ្នកនៅពីក្រោយខ្នងចាំជ្រោមជ្រែងខ្ញុំពុំមានជំនឿទុកចិត្តទេព្រោះអ្វីដែលត្រឡប់ទៅឲ្យតែបាក់ពួកគាត់ធ្វើក៏គាត់ប្រកាសឲ្យតែប្រជាប្រដ្ឋល្អស្ដាប់តែប៉ុណ្ណោះទេនិយាយអស់ទៅថាបោកប្រាស់ប្រជាប្រដ្ឋដើម្បីប្រជាពិធត់ពួកគាត់ធ្វើចិត្តបោះឆ្នោតមកដល់ហើយចឹងហើយគាត់ឃើញថាក្នុងរបបដឹកនាំរបស់គាត់មិនឲ្យមានអំពើពុករលួយដើម្បីបោកប្រាស់ប្រជាប្រដ្ឋលោកឈួរច័ន្ទឌឿនគឺជាមេយោធាទី2ដែលបានឡើងកាន់តំណែងជាអភិបាលខេត្តលោកកាន់តំណែងជាអភិបាលខេត្តកំពង់ឆ្នាំងជិត10ឆ្នាំគឺពីឆ្នាំ2013ដល់ឆ្នាំ2021លោកជាអភិបាលខេត្តដែលល្បីថាមានដីលោពុះលក់ជាច្រើនកន្លែងដែរលោកក៏ជាមន្ត្រីអាជ្ញាធរមួយរូបដែលល្បីថាជាអ្នកដែលមានសន្តានចិត្តខាងជួយសម្រួលឲ្យជនជាតិវៀតណាមធ្លាប់រស់នៅលើផ្ទៃបណ្ដែតទឹកបានមកតាំងទីលំនៅលើគោកលើផ្ទៃដីជាង40ហិកតាដែរមិនតែប៉ុណ្ណោះលោកឈួរច័ន្ទឌឿនជាអភិបាលខេត្តកំពង់ឆ្នាំងនោះរងការរិះគន់ខ្លាំងជាងគេខាងបាក់ដៃឲ្យឈ្មោះដីនិងមន្ត្រីកាប់បំផ្លាញធនធានធម្មជាតិនិងធនធានត្រីនៅក្នុងបឹងទន្លេសាបខ្ញុំបាទឈ្មោះណារ៉េត Virtue Accessory ប្រធានាទី Washington ចាលោកអ្នកនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់ Virtue Accessory ចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសម្តេចក្រុមព្រះនរោត្តមរណរិទ្ធគឺជាព្រះប្រធានរបស់គណៈបកសងរាជានិយមហ៊ុនសែនពេជ្រនោះចាសបានសោយទីវង្គតដោយព្រះរោគាពីតនៅឯប្រទេសបារាំងកាលពីថ្ងៃទី28ខែវិច្ឆិកាម្សិលមិញនៅក្នុងជន្មាយុ77ព្រះវស្សាចាសគណៈបកហ៊ុនសែនពេជ្រថាព្រះសពព្រះអង្គនឹងត្រូវយាងដង្ហែមកកាន់ប្រទេសកម្ពុជានៅក្នុងពេលដ៏ខ្លីខាងមុខនេះចាសតើសម្តេចក្រុមព្រះនរោត្តមរណរិទ្ធមានជីវប្រវត្តិយ៉ាងណាខ្លះចាសសូមរលនាងកុំភ្លេចរងចាំតាមដានសេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ
ចលនានេះជាទីមេត្រីតេតតនឹងទស្សនៈរបស់ប្រជាពលរដ្ឋនិងសកម្មជនគណៈបកប្រឆាំងឆ្លើយតបទៅនឹងសាររបស់លោកកឹមសុខាដែលបង្ហោះតាម Facebook ឯនោះវិញប្រជាពលរដ្ឋនិងសកម្មជនគណៈបកប្រឆាំងមួយចំនួនខកចិត្តចំពោះសាររបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលពួកគេចាត់ទុកសារនោះថាជាការបំបាក់ទឹកចិត្តសកម្មជននិងអ្នកគាំទ្រនៅមូលដ្ឋាននិងនៅក្រៅប្រទេសដែលកំពុងតែទាមទារឲ្យមានការគោរពសិទ្ធិមនុស្សការជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញពួកគេបញ្ជាក់ថាថ្នាក់ដឹកនាំសកម្មជននិងអ្នកគាំទ្រនៅតែចាត់ទុកលោកសំរងស៊ីនិងលោកកឹមសុខាថាជាមនុស្សតែមួយដដែលដរាបណាលោកនៅតែជាប្រធានគណៈបកនេះតទៅទៀតចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះប្រជាពលរដ្ឋនិងសកម្មជនបកប្រឆាំងមួយចំនួនចាត់ទុកសាររបស់លោកកឹមសុខាថាមិនបានលើកទឹកចិត្តដល់អ្នកប្រជាធិបតេយ្យដូចគ្នានោះទេទោះយ៉ាងនេះក្តីពួកគាត់នៅតែបដិញ្ញាចិត្តគាំទ្រមេដឹកនាំគណៈបកប្រឆាំងទាំងពីរហើយបន្តសកម្មភាពទាមទាររកយុត្តិធម៌សង្គមដើម្បីឲ្យអាជ្ញាធរដោះលែងអ្នកទោសនយោបាយដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ចៅសង្កាត់ជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅសង្កាត់អូចាក្រុងបាត់ដំបងកញ្ញាសិនច័ន្ទពៅរ៉ូសេតថ្លែងប្រាប់វិសុយស៊ីស្រីថាបច្ចុប្បន្នសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងនៅតែរក្សាស្មារតីស្មោះត្រង់និងចាត់ទុកលោកសំស៊ីនិងលោកកឹមសុខាថាជាមនុស្សតែមួយដដែលកញ្ញាយល់ថាសាររបស់លោកកឹមសុខាបានបំបាក់ទឹកចិត្តពលរដ្ឋខ្មែរពាក់កណ្ដាលប្រទេសដែលគាំទ្រគណៈបកសង្គ្រោះជាតិជាពិសេសអ្នកតស៊ូនៅមូលដ្ឋាននិងនៅក្រៅប្រទេសដែលកំពុងជួយទាមទារឲ្យមានការគោរពសិទ្ធិមនុស្សជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងស្វែងរកយុត្តិធម៌ជូនពលរដ្ឋនៅក្នុងនោះក៏រួមទាំងលោកកឹមសុខាផងដែរកញ្ញាបញ្ជាក់ថាបើទោះបីជាលោកកឹមសុខាចេញសារបែបនេះក្តីក៏កញ្ញានៅតែបង្ហោះនៅលើបណ្ដាញសង្គមបង្ហាញពីភាពរឹងមាំនឹងការរួបរមរបស់មេដឹកនាំទាំងពីរនេះលើកលែងតែលោកកឹមសុខាប្រកាសទៅកាន់មតិជាតិនិងអន្តរជាតិថាលោកលែងជាប្រធានគណៈបកតទៅទៀតបើសិនជាលោកកឹមសុខាគាត់បញ្ចេញសារជាសារក្នុងន័យគម្រាមកំហែងក៏ក្នុងនាមខ្ញុំជាសកម្មជនគួរណាស់ឲ្យគាត់យកលោករងឈុនជាគំរូទោះបីគាត់មិននិយាយអីមិនធ្វើអីដើរធ្វើតែបន់ទៅក៏វាបានដែរនៅតែស្ងៀមទៅកុំឲ្យមកបំបាក់ចិត្តស្មារតីក៏ប៉ុន្តែសកម្មភាពបែបហ្នឹងទោះបីក្នុងការគម្រាមកំហែងបែបណាក៏ដោយអាចធ្វើឲ្យសកម្មជននៅមូលដ្ឋានអ្នកស្មោះត្រង់ជាមួយសង្គ្រោះជាតិបោះបង់ការតស៊ូបោះបង់នៅភក្តីភាពជាមួយឆន្ទៈប្រជាពលរដ្ឋដាច់ខាតស្រដៀងគ្នានេះដែរសមាជិកក្រុមស្ត្រីក្លាហានម្នាក់ដែលទើបចេញពីពន្ធនាគារគឺលោកស្រីលឹមសានខកចិត្តជាខ្លាំងពេលអានសារមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាដែលច្រានចោលសកម្មភាពរបស់អ្នកប្រជាធិបតេយ្យដើម្បីបបផែតយុត្តិធម៌សង្គមដូចគ្នាលោកស្រីចាត់ទុកសារនេះហាក់ផាត់ចោលនឹងការខិតខំរបស់លោកស្រីនិងក្រុមស្ត្រីផ្សេងទៀតដែលរក្សាជំហរទិញមិនលក់សម្លុតមិនខ្លាចនេះពេលកន្លងមកដោយសុខចិត្តប្រឈមនឹងការធ្វើទុកបុកម្នេញការគំរាមកំហែងនៅអំពើហឹង្សាជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរហើយលើសពីនេះទៀតពួកគេសុខចិត្តជាប់ពន្ធនាគារទៀតផងស្ត្រីរូបនេះបញ្ជាក់ថាលោកស្រីនៅតែបដិញ្ញាចិត្តនឹងបន្តការតវ៉ាដោយសន្តិវិធីដើម្បីជួយរកយុត្តិធម៌សង្គមតាមការពិតទៅខ្ញុំចង់ឲ្យលោកកឹមសុខាមានការលើកទឹកចិត្តពួកខ្ញុំទាំងអស់គ្នាដែលជាក្រុមស្ត្រីហើយនិងបងប្អូនដូចជាគូរួមជនគាត់ជាចំណាស់ណាស់ហើយចាត់ដាក់ពន្ធនាគារអយុធធម៌ហើយបងប្អូនជាយុវជនខ្មែរខាមរៈនិងមេដាធម្មជាតិសិទ្ធិអយុធធម៌ទាំងគ្នានៅលីវគូគាត់បានលើកទឹកចិត្តពួកខ្ញុំទាំងអស់គ្នាអសម្មណាគាត់ចោសារមួយនេះយើងមកប្រវាយប្រហារឲ្យជន់ប្រលិចពួកនាងខ្ញុំដែរចាស់ខ្ញុំឆក់ចិត្តខ្លាំងណាស់ចំណែកប្រជាពលរដ្ឋរត់រមោនៅតំបន់ទេសចរខេត្តសៀមរាបវិញដែលសុំមិនបញ្ចេញឈ្មោះសង្កេតឃើញថាពលរដ្ឋហាក់មិនសូវចាប់អារម្មណ៍ទៅនឹងសារនយោបាយលើដំបូងរបស់លោកកឹមសុខានោះទេបន្ទាប់ពីគាត់ស្ងៀមស្ងាត់អស់រយៈពេលប្រមាណឆ្នាំចុងក្រោយនេះព្រោះពលរដ្ឋកំពុងខ្វល់ខ្វាយពីជីវភាពលោកថាមេដឹកនាំនយោបាយតែងតែថ្លែងសារកេងចំណេញផលប្រយោជន៍និងយកលេសរៀងៗខ្លួនក៏ប៉ុន្តែលោកយល់ថាស្ថានភាពនេះលោកកឹមសុខាមិនគួរបញ្ចេញសារដែលបំបីសម្ព័ន្ធភាពរបស់គណៈបកសង្គ្រោះជាតិនោះទេលោកអំពីវនីវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវហ៊ានថ្លែងសារនយោបាយណាដើម្បីផ្ដល់ក្តីសង្ឃឹមដល់ក្រុមអ្នកគ្រប់គ្រងនិងប្រជាពលរដ្ឋយ៉ាងធ្វើស្អីមួយក៏ដោយជាពិសេសខាងនយោបាយបើសិនជាមិនមានការទៀមទាទេនិយាយខ្លីវាមិនបាត់ទេអញ្ចឹងសង្ងំស្គៀមវាអត់កើតទេប៉ុន្តែក្នុងតែកលៈទេសៈហ្នឹងពោលទៅរួមរុំគ្នាសិននេះកំណត់ខ្ញុំណាខ្ញុំអ្នកគ្រប់គ្រងតែគ្រប់គ្រងសង្គ្រោះជាតិកុំអាលកុំអាខ្វែងគំនិតគ្នាឲ្យសោះការបង្ហោះសាររបស់លោកកឹមសុខាក៏បានធ្វើឲ្យក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រាប់ពាន់នាក់បានចូលទៅបញ្ចេញមតិយោបល់ដោយអ្នកខ្លះគាំទ្រការលើកឡើងរបស់លោកក៏ប៉ុន្តែក៏មានអ្នកខ្លះបញ្ចេញប្រតិកម្មមិនពេញចិត្តនោះដែរ
ពួកគេទាមទារឲ្យលោកកឹមសុខាធ្វើសន្និសីទកាសែតឬផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ថាតើលោកមានចំហយ៉ាងដូចម្ដេចចំពោះគណៈបក្សសង្គ្រោះជាតិជាពិសេសសម្ព័ន្ធភាពនយោបាយជាមួយលោកសំរង្ស៊ីការលើកឡើងនេះគឺបន្ទាប់ពីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី28ខែវិច្ឆិកាថាលោកមិនពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះសកម្មភាពរបស់លោកសំរង្ស៊ីនិងក្រុមរបស់គាត់ឡើយលោកកឹមសុខាចាត់ប្រកាន់ថាលោកសំរង្ស៊ីនិងសហការីបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរួមដោយទៅបង្កើតចលនានយោបាយនិងមុខតំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគាំទ្រដោយចំហឬនៅពីក្រោយការដឹកនាំរបស់គណៈបកនយោបាយចាស់គឺគណៈបកភ្លើងទៀនលោកកឹមសុខាក៏បានអំពាវនាវដល់លោកសំរង្ស៊ីនិងសហការីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពមហិច្ឆតានយោបាយរបស់ខ្លួនតទៅទៀតព្រោះលោកថាករណីនេះធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិភ័ន្តច្រឡំជុំវិញរឿងនេះលោកសំរង្ស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី28ខែវិច្ឆិកាថាសេចក្តីថ្លែងការណ៍របស់លោកកឹមសុខាគឺជាលទ្ធផលនៃការគំរាមកំហែងពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគួរឲ្យភ័យខ្លាចបំផុតចំពោះអ្នកប្រជាធិបតេយ្យខ្មែរដែលចាប់លោកកឹមសុខាធ្វើជាចំណាប់ខ្មាំងទោះយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអៃសានថ្លែងថាការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពិតជាផ្ដល់ផលចំណេញដល់គណៈបកប្រជាជនកម្ពុជាប្រកបមែនក៏ប៉ុន្តែលោកបញ្ជាក់ថាទោះជាលោកកឹមសុខាបែកបាក់គ្នាជាមួយលោកសំរង្ស៊ីក៏ដោយក៏មិនទាន់អាចនិយាយបានថាលោកកឹមសុខានឹងមានសិទ្ធិធ្វើនយោបាយដើម្បីប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជានោះទេអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាបើលោកកឹមសុខាលើកឡើងពិតប្រាកដមែននោះគឺជាការបង្ហាញយ៉ាងច្បាស់អំពីសញ្ញាបែកបាក់គ្នារវាងមេដឹកនាំនៃគណៈបកប្រឆាំងដែលនឹងធ្វើឲ្យអ្នកគ្រប់គ្រងខកចិត្តនឹងផ្ដល់ផលចំណេញដល់គណៈបកកាន់អំណាចត្រូវតែបញ្ជាក់ប្រាប់ប្រជាជនថាលោកកឹមសុខានិងលោកសំស៊ីនៅតែជាមនុស្សតែមួយទើបប្រជាជនមានការជឿជាក់គួរតែបញ្ចេញសារទោះបីជាខ្លួនជាប់បម្រាមដល់នយោបាយក៏ដោយមិនគួរណានាំគ្នាស្ងាត់ហើយចោទប្រកាន់គ្នាទៅវិញទៅមកនេះគឺជាការបង្ហាញអំពីការបែកបាក់នៃអ្នកប្រជាធិបតេយ្យហើយអ្នកដែលចំណេញគឺគណៈបកកាន់អំណាចទៅវិញទេអញ្ញាធិការកម្ពុជាបានចោទប្រកាន់លោកកឹមសុខាពីបទក្បត់ជាតិក៏ប៉ុន្តែអរិយាពេលជាង4ឆ្នាំមកនេះអញ្ញាធិការមិនបានបង្ហាញភ័ស្តុតាងរឹងមាំណាមួយដែលបង្ហាញពីទោសកំហុសរបស់លោកកឹមសុខានោះឡើយផ្ទុយទៅវិញសំណុំរឿងនេះត្រូវបានបើកទុកទៅតាមការចង់បានរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនការអូសបន្លាយសំណុំរឿងបូករួមទាំងការដកហូតសិទ្ធិធ្វើនយោបាយពីសំណាក់តុលាការកំពូលផងនោះបានធ្វើឲ្យមេបកប្រឆាំងដែលធ្លាប់មានថ្មីមាត់រូបនេះរក្សាភាពស្ងៀមស្ងាត់ទាក់ទងទៅនឹងការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាសម្បីតែនៅពេលមានការចាប់ខ្លួននិងចាត់ប្រកាន់សកម្មជនបកប្រឆាំងកន្លងមកបូករួមទាំងឃុំនៃការរំលាយគណៈបកសង្គ្រោះជាតិនិងការរឹបអូសយកទីស្នាក់ការគណៈបកនេះក៏លោកកឹមសុខាមិនបានបញ្ចេញសារណាមួយទាក់ទងទៅនឹងបញ្ហាទាំងនេះនោះដែរគណៈសហគមន៍ជាតិនិងអន្តរជាតិនៅតែទទួលស្គាល់ថាលោកគឺជាប្រធានគណៈបកសង្គ្រោះជាតិនៅឡើយខ្ញុំបានមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកលានកញ្ញាជាទីមេត្រីចាតកតទៅនឹងរឿងនេះចាសកម្មជនគណៈបកប្រឆាំងដែលរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់ចាប់ដាក់ពន្ធនាគារផងនោះខកចិត្តយ៉ាងខ្លាំងដែរលោកកឹមសុខាប្រកាសផ្ដាច់ខ្លួនពីលោកសំរងស៊ីបែបនេះតើសកម្មជនគណៈបកប្រឆាំងខកចិត្តនឹងលោកកឹមសុខាបែបណាខ្លះចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមិត្តរីសេចក្តីរាយការណ៍តកតទៅនឹងទំនាក់ទំនងកម្ពុជាជាមួយនៅបណ្ដាប្រទេសនៅក្នុងអាស៊ានឯនេះវិញចានាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសឡាវគឺលោកផនខំវីផាវ៉ាន់មកបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែវិច្ឆិកាស្អែកនេះចាដំណើរទស្សនកិច្ចនេះធ្វើឡើងតបតាមការអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រសួងការបរទេសកម្ពុជាឲ្យដឹងថានាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរនឹងប្រជុំពិភាក្សាលើទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរួមទាំងការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញនៅក្រោយវិបត្តិជំងឺ COVID-19 បញ្ហាក្នុងតំបន់និងអន្តរជាតិនានាដែលជាក្តីបារម្ភរួមដំណើរទស្សនកិច្ចផ្លូវការនេះធ្វើឡើងស្របពេលដែលកម្ពុជាកំពុងតែបើកប្រទេសឡើងវិញនិងត្រៀមរៀបចំធ្វើជាប្រធានបដូវវេនរបស់អាស៊ាននៅក្នុងឆ្នាំ2022ខាងមុខ
ចាប់បើតាមក្រសួងការបរទេសកម្ពុជាដដែលដំណើរទស្សនកិច្ចនេះនឹងរួមចំណែកពង្រឹងបន្ថែមនៅចំណងមិត្តភាពរវាងប្រទេសទាំងពីរដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយព្រមទាំងជំរុញកិច្ចសហប្រតិបត្តិការនៅក្នុងក្របខ័ណ្ឌអាស៊ានដើម្បីស្ដារសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់និងក្នុងពិភពលោកចាត់ទុនទឹមនឹងដំណើរទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីឡាវនេះចារដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីចាគឺអ្នកស្រីរ៉េតណូ LP ម៉ាស៊ូឌីក៏នឹងមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី30ខែវិច្ឆិកាទៅដល់ថ្ងៃទី1ខែធ្នូក្រសួងការបរទេសកម្ពុជាឲ្យដឹងថាដំណើរទស្សនកិច្ចនេះនឹងផ្តោតលើទិដ្ឋភាពមួយចំនួននៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរួមទាំងអតិភិបរបស់កម្ពុជាពេលដែលធ្វើជាប្រធានអាស៊ាននៅក្នុងឆ្នាំ2022ខាងមុខចាលោករនាងកញ្ញាជាទីមេត្រីចាអ្នកវិភាគលើកឡើងថាការបែកបាក់រវាងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខានិងលោកសំរងស៊ីបង្ហាញឲ្យឃើញកាន់តែច្បាស់ហើយថានៅក្រោយពីលោកកឹមសុខាប្រកាសថាលោកសំរងស៊ីមិនមែនជាមនុស្សតែមួយតទៅទៀតនោះចាសបើសិនជាលោកកឹមសុខានិងលោកសំរងស៊ីបែកគ្នាមែននោះតើអនាគតគណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាចាសសូមលោករៀងរងចាំតាមដាននឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីគឺវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅយប់ថ្ងៃអង្គារទី30វិច្ឆិកាស្អែកនេះកុំបីខានចាសលោកនាងក៏អាចសួរវាគ្មិនរបស់យើងឬក៏បញ្ចេញមតិយោបល់ដោយដាក់លេខទូរស័ព្ទរបស់លោកនាងនៅក្នុងខ្ទង់ comment របស់ Facebook ឬក៏ YouTube អាស៊ីសេរីដែលផ្សាយផ្ទាល់នៅពេលនេះចាក់ក្រុមការងាររបស់វិទ្យុអាស៊ីសេរីនឹងហៅទៅលោកអ្នកនាងវិញលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតចាពលរដ្ឋមួយចំនួនរិះគន់អាជ្ញាធរពាក់ព័ន្ធថាមិនអើពើជួយអន្តរាគមន៍ទៅដល់ពលករខ្មែរដែលត្រូវសមត្ថកិច្ចថៃចាប់ខ្លួនដោយសារតែពួកគេឆ្លងដែនខុសច្បាប់នៅតំបន់ព្រំដែនជាប់ខេត្តបន្ទាយមានជ័យនោះទេចាប្រតិកម្មរបស់ពលករនេះគឺធ្វើឡើងក្រោយពីដែលពួកគេត្រូវអាជ្ញាធរថៃចាប់ដាក់ពន្ធនាគារនៅតាមតំបន់ព្រំដែននៅក្នុងខេត្តស្រះកែវយ៉ាងលំបាកវេទនាហើយពុំមានអាជ្ញាធរខ្មែរជួយទៅដល់ពួកគាត់ឡើយចាលោកជាតិចំណានរាយការណ៍អំពីរឿងនេះពលរដ្ឋដែលអាជ្ញាធរថៃទៅបញ្ជូនត្រឡប់មកកម្ពុជាវិញថ្លែងថាមានពលករខ្មែរជាច្រើនអ្នកត្រូវបានសមត្ថកិច្ចថៃចាប់ដាក់ឃុំជារៀងរាល់ថ្ងៃនៅក្នុងមន្ទីរឃុំឃាំងនៅតំបន់ព្រំដែនខេត្តស្រះកែវពជាពលរដ្ឋនៅក្នុងស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យលោកស៊ូពិសិដ្ឋប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី29ខែវិច្ឆិកាថាលោកនឹងពលករខ្មែរចំនួន7នាក់ត្រូវបានទាហានថៃចាប់ដាក់គុកនៅក្នុងស្រុកអរញ្ញខេត្តស្រះកែវរយៈពេល4ថ្ងៃយ៉ាងលំបាកវេទនាកាលពីសប្តាហ៍កន្លងទៅពលករវ័យ37ឆ្នាំរូបនេះបន្តថានៅក្នុងគុកនោះមានពលករខ្មែរប្រមាណ50នាក់ក៏ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលដែលពួកគេធ្វើដំណើរឆ្លងដែនខុសច្បាប់នៅតំបន់ព្រំដែនខេត្តស្រះកែវដែរលោកបានថែមថាអាជ្ញាធរថៃបានឃុំឃាំងលោកក្នុងគុកណែនចង្អៀតនិងផ្ដល់អាហារហូបចុកមិនបានគ្រប់គ្រាន់នោះទេយើងគ្មានលុយដើម្បីសម្រាប់ទិញបាយគឺពិបាកអស់ថ្ងៃចុងប្រហែលថ្ងៃពេញហ្នឹងវាអត់ឲ្យបាយបណ្ដោយពេលហ្នឹងខ្ញុំរត់បានប្រហែលជា20ម៉ែត្រដែរប៉ុន្តែដល់ពេលបាញ់ប្រឆាក់ឥឡូវគេជិះឡើងលហើយលឈៀមតែខ្ញុំហើយគេស្រែកថាបើរត់គេបាញ់សម្លាប់ចោលខ្ញុំខ្លាចព្រោះអីខ្ញុំឃើញលហើយថាគេជិះអីចំកបោបមួយទៀតដែលរត់នោះវាចំកបោបមកដាច់ខ្សែកបោបធ្លាក់ដុតហើយកបោបត្រូវធ្លាយម្ខាងទៅម្ខាងខ្ញុំក៏ខ្ជិលរត់ដែរតែវេទនាខ្លាំងជាងសម័យមុនដែរសម័យនេះមិនគួរដល់ថ្នាក់ហ្នឹងឥឡូវវាចង់ឲ្យលើសអាមុនទៅទៀតបងឯងគិតមើលគ្នាទៅផ្ទះឡើងដល់បាតជើងហើយតត់គ្នាឡើងមូលនិយាយទៅតត់រក2នាក់តត់ម្នាក់គិតមើលទៅស្រីគ្នានេះពលរដ្ឋម្នាក់ដែលទើបនឹងអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញលោកស្រីជ្រឹបណារិនថ្លែងថាលោកស្រីនឹងពលករខ្មែរជិត20នាក់ត្រូវបានទាហានថៃចាប់ដាក់គុកនៅតំបន់ព្រំដែនខេត្តស្រះកែវរយៈពេល3ថ្ងៃលោកស្រីបន្តថាអាជ្ញាធរថៃបានបង្ខំឲ្យពលលោកស្រីបង់ប្រាក់ម្នាក់6,000បាតឬស្មើនឹង190ដុល្លារជាថ្នូរចាប់បញ្ជូនពួកគេត្រឡប់មកកម្ពុជាវិញកាលពីថ្ងៃទី15ខែវិច្ឆិកាគេថាបើសិនជាយើងមិនបង់យើងជាប់គុក2ខែទៅ3ខែចឹងបើមានលើកទី2លើកទី3ឯងកាន់តែទៅយើងកាន់តែធ្ងន់ណាស់ថាយើងចិត្តទៅខុសច្បាប់គេថាយើងចឹងគេបណ្ដៃយើងចឹងណាអូបងអើយប្រឈមតាំងរឹងមែនតាំងរឹងតែបើយើងទៅវិអង្គការយើងមិនធ្វើទៅទៅឯណាបានរស់សុខខ្មែរយើងពិបាកដែរព្រោះការងារពិបាកដឹងស្រាប់ហើយបងអើយតាមស្រុកស្រែមានការងារធ្វើបើស្រូវលិចទឹកអស់ធ្វើមិនកើតផងពលករទាំងនេះឆ្លងដែនទៅប្រទេសថៃខុសច្បាប់ដើម្បីទៅរកការងារធ្វើនៅទីក្រុងបាងកកហើយត្រូវបានទាហានថៃចាប់ខ្លួននៅតំបន់ព្រំដែនខេត្តបន្ទាយមានជ័យពួកគាត់សង្កេតឃើញថាពលករខ្លះត្រូវបានទាហានថៃចាប់វាយទាត់ធាក់ដួលសន្លប់
ដោយសារតែពួកគេរត់គេចត្រឡប់មកកម្ពុជាវិញហើយត្រូវតែហ៊ានថៃដេញបាញ់ស្ទាក់ចាប់បានពួកគេអះអាងថាបើទោះជាមានពលករខ្មែរជាច្រើនអ្នកត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកនិងវាយធ្វើបាបយ៉ាងនេះក្តីក៏ពុំមានមន្ត្រីស្ថានទូតនិងអាជ្ញាធរខ្មែរណាចុះទៅសួរសុខទុក្ខនិងជួយអន្តរាគមន៍ដល់ពួកគាត់នោះឡើយតើតើនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកការពារព្រំដែនលោកអំសុផលប្រាប់វិសុខអសិរីថាពលករដែលថៃចាប់ខ្លួននៅតំបន់ព្រំដែនភាគច្រើនត្រូវបានអាជ្ញាធរថៃបញ្ជូនត្រឡប់មកកម្ពុជាវិញភ្លាមៗក្រោយពេលសាកសួរពួកគេធ្វើកំណត់ហេតុរួចរាល់ករណីដែលអាជ្ញាធរថៃវាយធ្វើបាបពលករនោះលោកថាពុំទទួលបានព័ត៌មានជុំវិញរឿងនេះនៅឡើយទេអត់ទេមានតែខ្ញុំអត់បានទទួលព័ត៌មានដែរតែតាមតែខ្ញុំទំនាក់ទំនងទៅថៃហ្នឹងគឺគាត់អត់ទៅចាប់ហើយគាត់បញ្ជូនមកវិញភ្លាមទោះចាណាតែគាត់ចាប់បាននេះខ្យល់នេះខ្យល់ដែលអ្នកនាំលើកដាក់ខាងថៃគេគាត់ទៅណាបានគាត់ຕົកបើមិនអត់មានចាប់បាននេះខ្យល់អ្នកដឹកជញ្ជូនទេគាត់អត់ຕົកទេគាត់បញ្ជូនវិញភ្លាមមេប៉ូលីសផ្កាយមួយរូបនេះឲ្យដឹងថានៅថ្ងៃដដែលនេះអាជ្ញាធរថៃបានបញ្ជូនពលករខ្មែរជាង60នាក់ត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែនអូបីជាន់ក្នុងស្រុកអូជ្រៅនិងច្រករបៀងព្រំដែននៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យវិសុយស៊ីសេរីមិនអាចតាក់ទងមន្ត្រីកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវដើម្បីសូមអធិប្បាយបន្ថែមពីការរិះគន់របស់ក្រុមពលករទាំងនោះបានទេនៅថ្ងៃទី29ខែវិច្ឆិកាជុំវិញរឿងនេះមន្ត្រីការពារផ្នែកសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រាប្រចាំប្រទេសថៃលោកលឹងសុផុនសង្កេតឃើញថាអំឡុងពេលនេះពលករខ្មែរឆ្លងដែនទៅប្រទេសថៃកាន់តែច្រើនឡើងដោយសារតែពួកគេអត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់ប្រាក់ធនាគារលោកយល់ថាការដែលអាជ្ញាធរថៃវាធ្វើបាបពលករដែលឆ្លងដែនខុសច្បាប់ដោយសារតែការអត់ឃ្លាននេះជាទង្វើអមនុស្សធម៌និងជាការរំលោភសិទ្ធិមនុស្សមន្ត្រីសង្គមស៊ីវិលរូបនេះនិយាយថារដ្ឋាភិបាលខ្មែរគួរតែអន្តរាគមន៍ទៅភាគីថៃឲ្យបញ្ឈប់ការវាយដំទៅលើពលករខ្មែរដែលឆ្លងដែនខុសច្បាប់បន្តទៀតនិងស្នើឲ្យបញ្ជូនពួកគាត់ត្រឡប់មកកម្ពុជាវិញភ្លាមៗក្រោយពេលដែលចាប់ខ្លួនគួរណាតែសម្រួលហើយឲ្យបងប្អូនពលករគាត់ត្រឡប់ទៅប្រទេសកំណើតវិញដោយសន្តិវិធីដើម្បីឲ្យពួកគាត់នឹងចូលមកដោយស្របច្បាប់សម្រាប់បងប្អូនពលករផងដែរគឺគេមិនទាន់បើកឲ្យមកដោយខុសច្បាប់ទេយើងរងចាំមើលថាតើរដ្ឋាភិបាលទាំងពីរហ្នឹងគាត់អាចថាឲ្យបើកនៅពេលណាមួយយើងមិនទាន់ដឹងច្បាស់ហ៎បងតែគេនឹងបើកឲ្យប្រព័ន្ធ MOU សម្រាប់បងប្អូនពលករមករកការងារនៅថៃហ្នឹងវាឆាប់ឆាប់ខាងមុខនឹងឯងបាទរបាយការណ៍របស់អាជ្ញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍នៅដើមខែវិច្ឆិកាមានពលករខ្មែរជិត 1,000 នាក់ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនពួកគេដែលលួចឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់ក្នុងនោះពលករភាគច្រើនឆ្លងដែនតាមច្រករបៀងព្រំដែនក្នុងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យក្រុមពលករឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរប្រមាណ 2,000 នាក់កំពុងជាប់ឃុំនៅមន្ទីរឃុំឃាំងខេត្តស្រះកែវហើយអ្នកជាប់ឃុំជិត1ខែមកហើយក៏មានដែរពួកគេបន្តថាពលករភាគច្រើនត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលដែលពួកគាត់ឆ្លងដែនតរកាងារធ្វើដោយខុសច្បាប់ខ្ញុំបានជាចំណានវិសុយស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីចាតេតននឹងរឿងនេះចាក្រុមការងាររបស់វិសុយអាស៊ីសេរីចាបានភ្ជាប់ទូរស័ព្ទទៅពលករម្នាក់ចាដែលគាត់ជួបការលំបាកនៅពេលដែលគាត់ធ្វើដំណើរទៅរកការងារធ្វើនៅក្នុងប្រទេសថៃជាមួយនឹងមន្ត្រីរបស់ក្រុមអង្គការសង្គមស៊ីវិលចាគឺមន្ត្រីរបស់អង្គការសង្ត្រាល់ចាដែលជាអ្នកសម្របសម្រួលការងារពលករចំណាក់ស្រុកនៅក្នុងប្រទេសថៃចាដើម្បីឲ្យអ្នកទាំងពីរបានចូលមកជជែកបន្ថែមពីស្ថានភាពរបស់ពលករខ្មែរចាដែលជួបការលំបាកនៅតាមព្រំដែនចាពលករដែលនឹងចូលរួមជជែកនៅយប់នេះចាគឺលោកសូពិសិដ្ឋហើយមន្ត្រីរបស់អង្គការសង្គមស៊ីវិលគឺលោកលឹងសុផុនចាសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយចាបាទជំរាបសួរអរគុណច្រើនចាសូមចាប់ផ្ដើមកិច្ចពិភាក្សាពីលោកពិសិដ្ឋតើលោកពិសិដ្ឋតើការលំបាកនឹងជួបការលំបាកយ៉ាងម៉េចខ្លះហើយចង់ឲ្យអាជ្ញាធរនឹងគាត់ជួយយ៉ាងម៉េចខ្លះពីព្រោះថានៅមានការត្អូញត្អែថាជួបការលំបាកហើយខាងអាជ្ញាធរនឹងមិនបានយកចិត្តទុកដាក់ជួយដល់ក្រុមពលករដែលជួបការលំបាកនឹងទេចាសូមអញ្ជើញចាសលោកពិសិដ្ឋលោកពិសិដ្ឋលើពីខាងនេះខ្ញុំទេចាចាមុននេះដូចជាលើពីខាងលោកពិសិដ្ឋហើយប៉ុន្តែឥឡូវដូចជាមិនលើវិញទៅវិញចាជួយលោកសុផុននៅជាមួយយើងទេចាលោកសុផុនបាទខ្ញុំនៅបាទចាអញ្ចឹងលោកលោកសុផុនចាអញ្ចឹងសូមជួយបញ្ជាក់បន្ថែមមកថាតើស្ថានភាពការលំបាករបស់ក្រមពលករនឹងយ៉ាងម៉េចខ្លះទៅចានៅពេលដែលគាត់ឆ្លងដែនឬថាមានគេចាប់ដាក់ពន្ធនាគារផងមានការបាញ់ប្រហារអីពីខាងទៅហ៊ានថៃអីផងនឹងចា
ហៅជម្រាបសួរចា៎ហៅលោកពិសិដ្ឋចា៎លឺពីខាងនេះខ្ញុំទេចា៎លឺថាលោកត្រឡប់មកវិញហើយចា៎លោកពិសិដ្ឋលឺហៅជម្រាបសួរចា៎ចាអញ្ចឹងសូមអធិស្ឋានលោកសុផុនផងចាអញ្ចឹងសូមចាប់ផ្ដើមពីលោកពិសិដ្ឋមកវិញមកចាលោកពិសិដ្ឋតើការលំបាកនេះជួបការលំបាកយ៉ាងម៉េចខ្លះចាបាទគឺលំបាកខ្លាំងរឿងឆ្លងដែនខុសច្បាប់ហ្នឹងគឺវាពិបាកច្រើនបងលំបាកទី1ពេលយើងលួចទៅឆ្លងដែនគេយើងដឹងថាវាខុសច្បាប់ដឹងថាគេចាប់គេចងដែរប៉ុន្តែពេលដែលយើងទៅហ្នឹងវាជួបបញ្ហាច្រើនចឹងការទៅគេចាប់ទៅមានការបាញ់បោះមានអីអាចជាប់គុកជាប់អីហើយពេលដែលចាប់គុកចាប់អីហ្នឹងគឺជនការទៅបាយទឹកក៏មិនដឹងឯណានឹងដីដែរជនការមួយថ្ងៃពេលថ្ងៃត្រង់បានគេឲ្យបាយយើងអញ្ចឹងណាទឹកក៏មានអីក៏មានបើមិនបើយើងគ្មានលុយជាប់នឹងខ្លួនខ្លះគ្មានលុយពេញបាយនេះគឺប្រហែលជាអាចអត់ខ្លះចាលោកពិសិដ្ឋខ្លួនឯងហ្នឹងជាប់ពន្ធនាគារនៅព្រំដែននឹងដែរចាខ្ញុំជាប់បើនិយាយចំទៅខ្ញុំជាប់លើកទី1នៅខាងយើងខាងគុកខ្ជុងរោងផាកគុកខ្ជុងគេហៅថារោងផាកគុកខ្ជុងខាងយើងច្រកអូវិជន់ជាប់រយៈពេល4ថ្ងៃគឺបាយទឹកមិនដឹកលើឡូឡូជំរាបសួរចាចាលើចាសូមជួយលោកពិសិដ្ឋចាចាយើងប្រហែលជាពិបាកតាក់ទងជាមួយលោកពិសិដ្ឋចាពិបាកខ្លាំងរឿងឆ្លងដែនខុសច្បាប់ហ្នឹងគឺវាពិបាកច្រើនបងពិបាកទី1ពេលយើងលួចទៅឆ្លងដែនគេយើងដឹងថាវាខុសច្បាប់តែគេប្រហែលជាទូរស័ព្ទដែលភ្ជាប់ជាមួយនឹងលោកពិសិដ្ឋនេះដាច់បាត់ទៅហើយបានជាលឺសំឡេងលោកដដែលត្រឡប់មកវិញហ្នឹងចាបានន័យថាមិនអាចតាក់ទងលោកបានទេចាក្រុមការងារវិទ្យុអស៊ីសេរីនឹងព្យាយាមតាក់ទងទៅលោកពិសិដ្ឋម្ដងទៀតចាក្រែងអាចមានឱកាសមកជជែកគ្នាបន្តទៀតចាចំពោះលោកសុផុនវិញចាយើងបានឮហើយថាមានការលំបាកមានការចាប់ដាក់ពន្ធនាគារអីចឹងទៅតើការលំបាកទាំងអស់នេះមានការជួយឬក៏ការជ្រោមជ្រែងអីយ៉ាងម៉េចខ្លះពីអាជ្ញាធរដែរទេនៅពេលដែលខាងពលករនឹងត្អូញត្អែថាគាត់ខកចិត្តនឹងអាជ្ញាធរចាបាទជាបឋមខ្ញុំសូមជម្រាបសួរដល់វិធីកោផងដែរវិធីការនេះផងដែរហើយនឹងបងប្អូនអ្នកតាមដានស្ដាប់វិទ្យុអស៊ីសេរីទាក់ទងទៅរឿងពលករជាពិសេសគឺបងប្អូនពលករខ្មែរយើងដែលគាត់ស្វែងរកការងារចូលមកក្នុងប្រទេសថៃអំឡុងពេលដែលថៃមិនទាន់អនុញ្ញាតឲ្យចូលមកដោយស្របច្បាប់ហ្នឹងគឺនៅតែមានច្រើនឡើងដោយតែខ្ញុំបានលើកឡើងពីសប្ដាហ៍មុនចឹងថាថៃគឺនៅតែចាប់នៅតែចងនៅតែមិនអោយបងប្អូនពលករហ្នឹងចូលមកប្រទេសថៃដោយស្របច្បាប់នៅឡើយទេហើយតាកតងទៅរឿងហ្នឹងសម្រាប់ខារដ្ឋាភិបាលថៃក៏កំពុងតែពិចារណានឹងបើកច្រកប្រព័ន្ធ MOU ហ្នឹងឡើងវិញហ្នឹងដើម្បីឲ្យបងប្អូនហ្នឹងស្វែងរកការងារប្រទេសថៃដោយស្របច្បាប់តែនៅពេលនេះគឺយើងមិនទាន់ដឹងថាតើការបើកប្រកាសដោយឲ្យត្រឹមត្រូវហ្នឹងគឺមិនទាន់ថ្ងៃមកដល់ទេអញ្ចឹងហើយសូមឲ្យបងប្អូនហ្នឹងឈប់អាងមកព្រោះថាកន្លងមកយើងឃើញថាការចាប់ហើយការចងហើយនិងការដាក់ធ្វើឲ្យបងប្អូនជាប់គុកជាប់ច្រវាក់តាមបណ្ដោយព្រំដែនជាពិសេសគឺជាប់នៅខាងថៃហ្នឹងតែម្ដងហើយសប្ដាហ៍កន្លងមកពលករខ្មែរយើងជាង40នាក់ដែលជាប់នៅលើភ្នំនៅក្នុងខេត្តចន្ទបុរីហ្នឹងគាត់បានតាកតងមកខ្ញុំគាត់ថាអំឡុងពេលដែលពួកគាត់ដែលគេដាក់ឃុំឃាំងហ្នឹងគឺគាត់អត់មានអាហារហូបចុកទេមានថាលំបាកសំបីតែភ្លើងទឹកសំបីតែមួយទឹកក៏មិនដឹងមួយកន្លែងណាមានថាគេយកទៅចោលក្នុងព្រៃអញ្ចឹងទៅគេហាមឃាត់មិនឲ្យយើងចេញទៅណាទៅណាអញ្ចឹងណាបាទហើយគាត់តាកតងដើម្បីឲ្យយើងចុះជួយតែផ្ទុយទៅវិញយើងសូមជួបអាជ្ញាធរសូមជួបតាហ៊ានតែគេមិនចង់ជួបជាមួយយើងទេតាមទេសប្តាហ៍កន្លងមកហើយថ្មីថ្មីនេះក៏ឃើញថាបងប្អូនដែលសម្រុកចូលមកថៃនឹងក៏ច្រើនដែរហើយអ្នកដែលមកដល់គោលដៅហ្នឹងសឹងថាតិចណាស់បាទតិចណាស់ហើយអ្នកដែលគេចាប់ហើយគេបញ្ជូនទៅវិញហ្នឹងក៏តិចដែរដោយសារតែពេលដែលថៃគាត់ចាប់ហើយគាត់ចោទប្រកាន់ពីរឿងរោគកូវីដផងហើយនឹងរឿងអីផ្សេងៗផងអញ្ចឹងហើយបានជាបងប្អូនពលករខ្លាំងគាត់ជាប់
នៅតាមព្រៃអ្នកខ្លះទៅជាប់កន្លះខែក៏មានអ្នកខ្លះជាប់មួយសប្តាហ៍ក៏មានដែរអញ្ចឹងមានថាករណីច្រើនណាស់ដែលបងប្អូនចូលមកអំឡុងពេលដែលថៃហ្នឹងមិនទាន់អនុញ្ញាតអញ្ចឹងណាបាទចាចាចាអរគុណលោកសុផុនឥឡូវនេះថាលោកពិសិដ្ឋចាបានភ្ជាប់មកវិញហើយអញ្ចឹងសូមឮពីលោកពិសិដ្ឋតិចមកលោកពិសិដ្ឋឮពីខាងនេះខ្ញុំទេចាចានៅតែមិនអាចតាក់ទងគ្នាបានទេចាចាអញ្ចឹងលោកសុផុនតើអាជ្ញាធរនឹងគួរតែជួយពលរដ្ឋនឹងយ៉ាងម៉េចបើទោះបីជាពួកគាត់នឹងឆ្លងដែនខុសច្បាប់ទៅរកការងារអីធ្វើនឹងក៏ដោយចាតើគួរតែធ្វើយ៉ាងម៉េចចាជួយទៅជាទៅដល់ប្រជាពលរដ្ឋទាំងនឹងចាអឺតតងតរឿងហ្នឹងគូណាតាស្ថាប័នពាក់ព័ន្ធជាពិសេសគឺស្ថាប័នកុងស៊ុលនិងស្ថានទូតប្រចាំនៅទីក្រុងថៃគូតាតាមដានរឿងហ្នឹងដើម្បីកុំឲ្យបងប្អូនពលករដែលគាត់មកហើយមានការចាប់ចងហើយមានការប្រាំអំពើហិង្សាឬក៏ធ្វើបាបដោយពលករដែលលើកឡើងហើយមានការបាញ់មានការអីហ្នឹងធ្វើឲ្យបងពលករគាត់ភ័យខ្លាចអញ្ចឹងណាបាទហើយគូណាតើមានវិធានការមួយក្នុងការតាមដានទោះបីតាពួកគាត់ចូលមកដោយអំឡុងពេលដែលថៃមិនទាន់អនុញ្ញាតឲ្យយ៉ាងណាក្តីតែទោះយ៉ាងណាក៏បងប្អូនពលករហ្នឹងក៏ជាប្រជាពលរដ្ឋក៏គាត់មានសិទ្ធិមានអីក្នុងការរស់នៅជាមនុស្សដែរអញ្ចឹងហើយគូណាតាស្ថាប័នពាក់ព័ន្ធហ្នឹងធ្វើយ៉ាងណាមានវិធានការណាមួយដើម្បីហាមឃាត់កុំឲ្យអាជ្ញាធរថៃហ្នឹងធ្វើតាមតែអំពើចិត្តបាទចាអរគុណច្រើនលោកសុផុនចាដែលបានផ្ដល់ការសម្ភាសនៅយប់នេះចាឲ្យសោកស្ដាយមែនទែនដែលលោកសូពិសិដ្ឋមិនអាចចូលរួមបានចាលោកសុផុនគឺជាមន្ត្រីសម្របសម្រួលពលករចំណាក់ស្រុករបស់អង្គការសង្ត្រាល់ប្រចាំនៅប្រទេសថៃចាជម្រាបលាលោកត្រឹមប៉ុណ្ណេះចាជួបគ្នានៅឱកាសក្រោយទៀតចាបាទបាទជម្រាបលាចូលនៅនាងជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុ RZ សេរីចាតាមបណ្ដាញតាមវិទ្យុរលកធាតុអាកាសខ្លីចាគឺ SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រនៅថ្ងៃនេះជាទីមិត្តរាយតតទៅនឹងការឆ្លងរាលដាលជំងឺ Covid-19 វិញម្ដងចាថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ Covid-19 គឺមានចំនួន4អ្នកទៀតក្នុងនោះអ្នកមិនបានចាក់វ៉ាក់សាំងមានចំនួន2អ្នកចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន25អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលបានពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេចាប់គិតត្រឹមប្រាក់ថ្ងៃទី29ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ករណីអ្នកស្លាប់វិញគឺកើនឡើងដល់ 2,935 នាក់ហើយចូលនៅនេះជាទីមន្ត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 នេះដែរចាអាជ្ញាធរក្រុងភ្នំពេញនៅមុនការផ្សាយនេះបន្តិចបានប្រកាសផ្អាកបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬអាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ Covid-19 និងការជួបជុំឬក៏ការប្រមូលផ្ដុំជាលក្ខណៈឯកជននៅក្នុងក្រុងភ្នំពេញរយៈពេល1សប្ដាហ៍គឺកាត់ចាប់តាំងពីថ្ងៃទី29ខែវិច្ឆិកានេះរហូតដល់ថ្ងៃទី5ខែធ្នូអាជ្ញាធរក្រុងភ្នំពេញអះអាងថាការផ្អាកមួយរយៈនេះគឺដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 ចាំមុខរបរដែលត្រូវផ្អាកបណ្ដោះអាសន្ននោះរួមមានខារ៉ាអូខេរង្គសាលនិង Discotheque ចាអាជ្ញាធរក៏ហាមការជួបជុំជាលក្ខណៈឯកជនដែលមានភាពច្រើនលើសពី50នាក់ប៉ុន្តែមិនហាមការជួបជុំគ្នាច្រើននៅក្នុងពិធីអាពាហ៍ពិពាហ៍បុណ្យប្រពៃណីពិធីសាសនាការជួបជុំនិងកម្មវិធីផ្សេងៗបែបសាសនានោះឡើយ
ចាប់បំរាមរបស់អាជ្ញាធរក្រុងភ្នំពេញនេះធ្វើឡើងនៅក្នុងពេលដែលពិភពលោកកំពុងតែព្រួយបារម្ភនិងចាត់វិធានការជាក់ស្ដែងទៅតាមប្រទេសរៀងខ្លួនដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ដែលបំផ្លែងថ្មីឈ្មោះថាអូមីក្រុងដែលឆ្លងរឿដែលឆ្លងលឿននិងមិនច្បាស់លាស់ថាវ៉ាក់សាំងដែលបានចាក់រួចហើយនោះអាចបង្ការបាននៅឡើយទេចាំមានរោគបំផ្លែងថ្មីនេះត្រូវគេរកឃើញដំបូងនៅប្រទេសជាច្រើននៅក្នុងទ្វីបអាហ្វ្រិកខាងត្បូងចាប់ប៉ុន្តែពេលនេះមានរោគនេះបានឆ្លងរាលដាលខ្លាំងនៅប្រទេសជាច្រើននៅលើពិភពលោកទៅហើយដោយឡែកនៅកម្ពុជាកាលពីថ្ងៃទី28ខែវិច្ឆិការដ្ឋាភិបាលបានទទួលវ៉ាក់សាំងអាមេរិកមួយប្រភេទទៀតឈ្មោះថា Moderna ជិត200,000 ដូសដែលជាជំនួយតាមរយៈយន្តការកូវាក់របស់អង្គការសុខភាពពិភពលោក WHO ចូលនៅនេះជាទីមេត្រីសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតចៅអង្គការសង្គមស៊ីវិលរួមគ្នាធ្វើយុទ្ធនាការ16ថ្ងៃដើម្បីលុបបំបាត់ការបៀតបៀននៅតាមបណ្ដាញសង្គមចាស់មកទល់ពេលនេះយុទ្ធនាការនេះប្រព្រឹត្តទៅបានរយៈពេល5ថ្ងៃហើយចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសកលយាអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជារួមទាំងអង្គស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានបង្ហោះសារយុទ្ធនាការលើបណ្ដាញសង្គម Facebook រយៈពេល16ថ្ងៃអំពីនីយឲ្យលុបបំបាត់ប្រលទម្រង់នៃអំពើហិង្សា gender លើស្ត្រីយុទ្ធនាការនេះបានប្រព្រឹត្តទៅអស់រយៈពេល5ថ្ងៃហើយនៅសល់តែ11ថ្ងៃទៀតប៉ុណ្ណោះនឹងត្រូវបញ្ចប់អង្គការលីកាដូនៅថ្ងៃទី29វិច្ឆិកាបានបញ្ចេញរបាយការណ៍អំពីបញ្ហាបៀតបៀនតាមប្រព័ន្ធអនឡាញនៅកម្ពុជាអង្គការដដែលនេះលើកឡើងថាក្រុមហ៊ុន Facebook អាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រើប្រាស់បានគ្រប់គ្រាន់ហើយថែមទាំងរួមចំណែកធ្វើឲ្យមានការរំលោភបំពានសិទ្ធិមនុស្សលើប្រព័ន្ធអ៊ីនធឺណិតទៀតផងនាយករដ្ឋមន្ត្រីបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតលើកឡើងថាការបៀតបៀនតាមប្រព័ន្ធអនឡាញនេះមិនមែនកើតមានតែនៅលើបញ្ហាផ្លូវភេទចំពោះស្ត្រីប៉ុណ្ណោះទេតែរូបភាពនៃការចម្រិតធៀបប្រាក់ពីជនរងគ្រោះសិទ្ធិសេរីភាពបញ្ចេញមតិរបស់យុវជនជាដើមក៏ត្រូវបានរឹតបន្តឹងផងដែរលោកយល់ថាបញ្ហាទាំងនេះផ្ដល់ផលប៉ះពាល់ខ្លាំងដល់សវត្ថភាពអ្នកប្រើប្រាស់បណ្ដាញសង្គមនិងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋតែយើងឃើញថាទាំងក្រុមហ៊ុន Facebook ឬក៏លើទៅទៅជាក្រុមហ៊ុន Meta ក៏ដូចជារដ្ឋាភិបាលមិនទាន់មានគោលការណ៍នៃកិច្ចការពារទៅដល់អ្នកប្រើប្រាស់ហើយអញ្ចឹងទៅយើងឃើញថាអ្នកប្រើប្រាស់ជាច្រើនត្រូវបានរងគ្រោះដោយសារការបៀតបៀនជុំវិញនឹងបញ្ហានេះលោកអំសំអាតស្នើឲ្យក្រុមហ៊ុនបណ្ដាញសង្គមទាំងអស់ត្រូវបង្កើតនៅកិច្ចការពីសវត្ថភាពសម្រាប់អ្នកប្រើប្រាស់ហើយរដ្ឋាភិបាលកម្ពុជាត្រូវលើកកម្ពស់នៅសិទ្ធិសេរីភាពជាមូលដ្ឋានដោយគោរពតាមរដ្ឋធម្មនុញ្ញនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សហើយមិនត្រូវដាក់ការតាមដាននិងគំរាមកំហែងចំពោះបុរដ្ឋដែលគ្រាន់តែបញ្ចេញមតិតាមបណ្ដាញសង្គមឬយកទំនាក់ទំនងជាឯកជនមកធ្វើការចោទប្រកាន់និងដាក់ទោសតាមផ្លូវតុលាការនោះឡើយមនុស្សចំនួន71នាក់បានចូលរួមក្នុងការស្ទង់មតិតាមប្រព័ន្ធអនឡាញមួយកាលពីខែកក្កដានិងខែសីហាឆ្នាំ2021ដែលធ្វើឡើងដោយអង្គការលីកាដូក្នុងគោលបំណងសិក្សាអំពីការបៀតបៀនតាមប្រព័ន្ធអនឡាញហើយមនុស្សចំនួន12នាក់ផ្សេងទៀតត្រូវបានសម្ភាសន៍លម្អិតដើម្បីសិក្សាបន្ថែមអំពីបទពិសោធន៍របស់ពួកគេអង្គការលីកាដូរកឃើញថាចំនួន 95% នៃអ្នកឆ្លើយតបក្នុងការស្ទង់មតិនោះទទួលរងការបៀតបៀនតាមរយៈកម្មវិធីបណ្ដាញសង្គមរបស់ក្រុមហ៊ុន Facebook ដែលរួមមាន Facebook Chat Instagram និង WhatsApp ជាដើមការទទួលសារជាអសរូបភាពឬវីដេអូឬសំណើបែបផ្លូវភេទដល់ប្រមាណស្នើសុំគឺជាប្រភេទនៃការបៀតបៀនតាមប្រព័ន្ធអនឡាញច្រើនជាងគេដែលត្រូវបានរាយការណ៍ប្រភេទនៃការបៀតបៀនដែលកើតមានជាញឹកញាប់មានដូចជាការលួចចូលប្រើប្រាស់ឬការប្រើប្រាស់គណនីដោយគ្មានការអនុញ្ញាតការរើសអើងនិងការធ្វើឲ្យខ្មាស់គេដោយចេតនារបាយការណ៍អង្គការលីកាដូបង្ហាញទៀតថាអាជ្ញាធរកម្ពុជាតាមដាននិងធ្វើទុកបុកម្នេញសកម្មជននិងអ្នកផ្សេងទៀតដើម្បីគៀបសង្កត់សេរីភាពបញ្ចេញមតិតាមប្រព័ន្ធអនឡាញដោយបង្កប់ឲ្យពួកគេលុបការបង្ហោះសារឬឲ្យសំទោសពីអ្វីដែលបានបង្ហោះព្រមទាំងដាក់គោលដៅលើសកម្មជននយោបាយមិនសមស្របជាដើមលើសពីនេះទៀតការបៀតបៀនតាមប្រព័ន្ធអនឡាញកំពុងតែរុញច្រានឲ្យមនុស្សឈប់ប្រើប្រាស់ដោយ 36% នៃអ្នកចូលរួមស្ទង់មតិបានកាត់បន្ថយការប្រើប្រាស់បណ្ដាញសង្គមដោយការលុបចោលករណីរបស់ពួកគេតែម្ដងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋលេខាធិការក្រសួងកិច្ចការនារីអ្នកស្រីម៉ានចន្ទានិងអនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកមាសសុផាន់ដ
ដើម្បីសុំការឆ្លើយតបជំវិញនឹងការរកឃើញរបស់អង្គការលីកាដូនេះបានទេនៅថ្ងៃទី29វិច្ឆិកាក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាការបៀតបៀនតាមប្រព័ន្ធអនឡាញនេះកាន់តែមានការកើនឡើងគួរឲ្យព្រួយបារម្ភអង្គការសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរកម្ពុជានិងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមនានារួមគ្នាទប់ស្កាត់បញ្ហានេះហើយលើកកម្ពស់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋឡើងវិញខ្ញុំធីនសាការីយ៉ាអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីជាមួយគ្នានេះដែរចាក្រុមអង្គការសង្គមស៊ីវិលចាក៏បានធ្វើការលើកកម្ពស់សិទ្ធិស្ត្រីចាកំពុងតែធ្វើយុទ្ធនាការរយៈពេល16ថ្ងៃចាដើម្បីលុបបំបាត់អំពើហិង្សានិងការរើសអើងផ្នែក gender ប្រឆាំងទៅនឹងស្ត្រីនិងអ្នកដែលស្រឡាញ់ភេទដូចគ្នាអីជាដើមនោះចានៅក្នុងពេលនេះដែរចាអង្គការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាក៏បានចេញវីដេអូមួយហើយនឹងសិភៅខ្លីមួយចាតាក់ទងទៅនឹងជីវប្រវត្តិរបស់ក្រមស្ត្រីដែលជាអ្នកការពារសិទ្ធិមនុស្សចាស់ស្ត្រីដែលជាអ្នកការពារសិទ្ធិមនុស្សនេះពួកគាត់បានប្រឹងប្រែងតស៊ូធ្វើយ៉ាងណាពួកគាត់ចូលរួមឲ្យបានផុសផុលនៅក្នុងការការពារសិទ្ធិស្ត្រីនិងអ្នកដែលងាយរងគ្រោះរួមមានទាំងអ្នកជនពិការនិងអ្នកដែលឆ្លងភេទដូចគ្នាផងចាស់វីដេអូនេះផលិតដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាស់សូមលោកនាងតាមដានវីដេអូខ្លីនេះបន្តិចសិនចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះកងចំបៃខ្ញុំជាដើមពិតិចរាយពេលបច្ចុប្បន្ននេះខ្ញុំធ្វើការតេតងជាមួយនឹងការលើកស្ទួយស្ត្រីជាដើមពិតិចកម្ពុជានាងខ្ញុំឈ្មោះសសានជាស្ត្រីមានពិការភាពហើយបច្ចុប្បន្ននាងខ្ញុំធ្វើការលើកកម្ពស់សិទ្ធិជនដែលមានពិការភាពជាពិសេសស្ត្រីមានពិការភាពចាជំរាបសួរនាងខ្ញុំឈ្មោះអុកឆៃយ៉ាវីតែងតែចូលរួមសកម្មភាពទាមទារលក្ខខណ្ឌការងាររបស់គ្រូបង្រៀននិងចង់ឃើញវិស័យអប់រំនៅប្រទេសកម្ពុជាកាន់តែប្រសើរចាជំរាបសួរនាងខ្ញុំឈ្មោះម៉ានយូវ៉ៃជាសកម្មជនការពារធនធានធម្មជាតិនៅតំបន់ឆ្នេរក៏ចូលរួមការពារសិទ្ធិមនុស្សនៅកម្ពុជាផងដែរខ្ញុំឈ្មោះអ៊ុំទីខ្ញុំជាសកម្មជនដីធ្លីខ្ញុំលើកទួយសិទ្ធិស្ត្រីនិងដីធ្លីក្នុងសហគមន៍នាងខ្ញុំឆេងដាណូនាងខ្ញុំបានធ្វើការដើម្បីលើកស្ទួយសិទ្ធិកម្មករចាជំរាបសួរAs part of the 16 Days of Activism campaign, we acknowledge the importance and bravery of women human rights defenders, who play a critical role in protecting and promoting human rights, while at the same time facing threats and risks due to their gender and through challenging social norms and conventions. Today, on International Women Human Rights Defenders Day, Australia is proud to stand with women human rights defenders here in Cambodia and across the globe.Chumrit Sua, Kanyom Tina Redshaw, a kekwe chutut chakrapop onglay pucham Kampuchea. Violence against women and girls is never acceptable. One in three women worldwide will experience physical or sexual violence in their lifetime. That's why today I'm joining CCHR's campaign to celebrate women human rights defenders.We need a public debate about the effects of gender-based violence, and we need to give support to women to exercise their rights, empowering them not only to protect themselves, but also their communities. Women human rights defenders are specifically targeted and face obstacles such as violations and risk just because who they are, girls, women, or LGBTI person, and because of the work they are trying to advance.They have the same rights as all the other human rights defenders, as you and me, every day, all the time. It's important to support and give recognition to women human rights defenders because they are just as important as other human rights defenders and their rights need to be protected.And respected. សម្រាប់ស្ត្រីជាសោតការប្រឈមរបស់ពួកគាត់គឺមានលឹះអំពីបាក់របស់សង្គមគឺសំបីតែនៅក្នុងបាក់បោះក្រុមគ្រួសារក៏មានការប្រឈមដែរហេតុនេះហើយនៅក្នុងទីវាអ្នកការពារសិទ្ធិមនុស្សជាស្ត្រីនេះខ្ញុំសូមកោតសរសើរចំពោះវីរភាពនិងការចូលរួមទាំងឡាយរបស់ស្ត្រីហើយនឹងសូមលើកទឹកចិត្តដល់សាធារណជនដល់អាជ្ញាធរទាំងអស់ក្នុងការជាយាមចូលរួមលើកកម្ពស់ហេតុការពារសកម្មជនទាំងឡាយរួមទាំងសកម្មជនស្ត្រីផងដែរTo all women and girls, I encourage you to become women human rights defenders. It can be tough work, but it is also very rewarding. Women play an important role in society, and their voices should always be heard. Being a human rights defender can be as simple as learning and advocating for your rights, or being active in your community, or taking part in a protest or demonstration.Every action matters when you're standing up for human rights.
Today we are celebrating the International Women Rights Defenders Day. I would like to praise all the women who defend human rights in all continents, often facing huge challenges and frequently subject to discrimination and chauvinism. Since 2019, France has implemented a feminist diplomacy, placing equality between women and men among the priorities of its foreign policy. France has endowed a fund of 120 million euros to support feminist civil society organizations for the next 3 years. Here in Cambodia, we are very proud to support the current campaign to fight violence against women. You can count on our support. លោកនាងកញ្ញាជាទីមេត្រីនៅក្នុងរឿងនេះដែរយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype តាទៅមន្ត្រីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាគឺលោកលឹមបូរិនចាលោកគឺជាអ្នកសម្របសម្រួលដើម្បីសមគម្រងដើម្បីសមភាព gender នៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាលោកនឹងមកជជែកបន្ថែមអំពីយុទ្ធនាការរបស់ក្រុមអង្គការសង្គមស៊ីវិលជាពិសេសគឺមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះចាជំរាបសួរលោកបូរិនចាបាទសូមជំរាបសួរលោកបរិនក្រៅតែពីវីដេអូនេះខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហ្នឹងក៏មានចេញជាសិភៅខ្លីមួយជាសិភៅតូចមួយដែលនិយាយអំពីជីវប្រវត្តិរបស់ក្រមស្ត្រីដែលគាត់ជាអ្នកការពារសិទ្ធិមនុស្សចាតើខាងមជ្ឈមណ្ឌលហ្នឹងមានគោលបំណងយ៉ាងណានៅក្នុងការផលិតជាវីដេអូហើយនឹងសិភៅពីស្ត្រីដែលជាអ្នកការពារសិទ្ធិមនុស្សនេះចាបាទអរគុណច្រើនបងជាដំបូងសូមប្រកាសបង្គំប្រសងគ្រប់អង្គហើយបើសិនជាសួស្តីទៅអ្នកស្ដាប់ក៏ដូចជាអ្នកទស្សនាវិស័យអាស៊ីត្រៃនៅពេលនេះផងដែរសម្រាប់គោលបំណងដែលយើងធ្វើកូនសភៅហ្នឹងគឺទី1គឺយើងចង់រៀបចំឲ្យទៅជាគេហៅថាឧបករណ៍មួយដែលអាចធ្វើឲ្យសម្លេងរបស់អ្នកការពារសិទ្ធិមនុស្សជាស្ត្រីហ្នឹងគឺគាត់អាចត្រូវបានគេលឺព្រោះជាទូទៅគឺអ្នកខ្លះគាត់ធ្វើការដើម្បីការពារសិទ្ធិមនុស្សជាពិសេសអ្នកការពារសិទ្ធិមនុស្សជាស្ត្រីហើយសម្លេងរបស់គាត់មិនត្រូវបានគេលឺទេហើយមិនត្រូវបានគេស្គាល់ថាគាត់បានធ្វើការខិតខំប្រឹងប្រែងដើម្បីការងាររួមការងារលើកស្ទួយសិទ្ធិមនុស្សសិទ្ធិស្ត្រីបាទហើយមួយទៀតក្នុងនោះក៏យើងរំលឹកផងដែរអំពីបទពិសោធន៍ដែរគាត់ឆ្លងកាត់អ្វីដែលគាត់ឆ្លងកាត់ឆាកជីវិតជាអ្នកការពារសិទ្ធិមនុស្សជាស្ត្រីហើយនៅក្នុងនោះក៏យើងបានរំលឹកឲ្យឃើញជាអ្វីដែលបានជួបប្រទះកន្លងមកហើយចំណុចដែលសំខាន់ដែលយើងដាក់នៅក្នុងនោះផងដែរគឺអ្វីដែលគាត់ប្រឈមហើយតើតើគាត់ដោះស្រាយដោយវិធីណាអញ្ចឹងវាមិនមែនជាគេហៅថាឯកសារទ្រឹស្ដីដែលសិក្សាចងក្រងជាលក្ខណៈទ្រឹស្ដីទេប៉ុន្តែវាជាលក្ខណៈអនុវត្តផ្ទាល់ដែលសកម្មជនអ្នកការពារសិទ្ធិមនុស្សជាស្ត្រីហើយនៅអ្នកឆ្លងភេទដូចគ្នានឹងគាត់បានឆ្លងកាត់ហើយគាត់បានដោះស្រាយហើយរឿងរ៉ាវគឺវាផ្សុកផ្សេងផ្សេងគ្នាដែរពីអ្នកការពារសិទ្ធិមនុស្សជាស្ត្រីហើយនៅអ្នកឆ្លងភេទដូចគ្នានឹងគាត់ជួបប្រទះគឺបញ្ហាផ្សេងផ្សេងគ្នាហើយគាត់របៀបនៃការដោះស្រាយនឹងគឺគាត់ដោះស្រាយទៅតាមស្ថានភាពរបស់គាត់នីមួយនីមួយផងដែរអញ្ចឹងគាត់បានបង្ហាញនៅក្នុងនោះហើយខ្ញុំគិតថាបញ្ហាអ្វីដែលសំខាន់ជាងគេបើសិនជាមើលវីដេអូអំបញ្ញមិញនេះគឺថាមានការរើសអើងពីសង្គមមានការបញ្ហានឹងកើតឡើងក្នុងគ្រួសារថែមទៀតផងតើបញ្ហាចម្បងនោះស្អីខ្លះទៅចាសូមខ្លីៗចាបញ្ហាដែលចម្បងនោះតកតងជាមួយនឹងការរើសអើងហើយការគំរាមកំហែងទៅលើដោយសារតែគាត់ជាអ្នកការពារសិទ្ធិមនុស្សជាស្ត្រីឬអ្នកឆ្លងភេទដូចគ្នានឹងហើយយើងឃើញថាបើនិយាយអំពីបញ្ហាដែលកើតឡើងចំពោះគាត់សម្រាប់ជាពិសេសស្ត្រីដែលការពារសិទ្ធិមនុស្សនឹងគឺអង្គវាច្រើនជាងអ្នកការពារសិទ្ធិមនុស្សធម្មតាព្រោះយើងបន្ថែមមួយទៀតដោយសារតែយើងមើលអ្នកថាទៅបញ្ហាដែលគាត់ជួបប្រទះនោះគឺស្រៀងគ្នាជាមួយនឹងអ្នកការពារសិទ្ធិមនុស្សប៉ុន្តែនៅពេលដែលយើងកលែកទៅមើលអ្នកការពារសិទ្ធិមនុស្សជាស្ត្រីគឺបន្ថែមមួយទៀតជាមួយនឹងបទដ្ឋានសង្គមដែលនៅក្នុងនោះគឺយើងឃើញថាមានពីគ្រួសារព្រោះអ្វីដែលយើងធ្វើសិក្សាហើយអ្វីដែលយើងធ្វើការជាមួយគាត់ហើយយើងដកជំចងក្រងឯកសាររបស់គាត់ឃើញថាក្រៅពីការជួបប្រទះរឿងមួយចំនួនក្រៅហើយគាត់ត្រូវប្រឈមមុខជាមួយនឹងគ្រួសារ
នៅព្រោះតែគ្រួសារជាមួយនឹងផ្នែកកំណត់ថាកូនស្រីមិនគួរទៅធ្វើអញ្ចឹងទេមិនគួរចេញក្រៅទៅធ្វើការតវ៉ាឬក៏មិនគួរចេញក្រៅទៅធ្វើរឿងណាមួយដែលអាចប្រឈមនឹងហានិភ័យអញ្ចឹងទៅអញ្ចឹងពេលខ្លះគ្រួសារខ្លះគាត់ប្រឈមបែបហ្នឹងហើយដល់ថ្នាក់ជាមួយនឹងរឿងរ៉ាវវិវត្តទៅខាងមុខទៀតដែលមានការរើសអើងពីសាច់ញាតិឬក៏បែកបាក់រហូតដល់បែកបាក់គ្រួសារទៀតផងបើសិនជាគាត់នៅតែបន្តការងារជាសកម្មជនអ្នកការពារសិទ្ធិមនុស្សហ្នឹងអញ្ចឹងគឺឃើញថាក្រៅពីផលប៉ះពាល់ឬក៏បញ្ហាដែលកើតមានចំពោះអ្នកការពារសិទ្ធិមនុស្សទូទៅប៉ុន្តែអ្នកការពារសិទ្ធិមនុស្សជាស្ត្រីអាចបន្ថែមមួយទៀតជាមួយនឹងទស្សនៈសង្គមក៏ដូចជាការរើសអើងពីគ្រួសារដាក់សក្តានុពលសម្ពាធពីគ្រួសារផងដែរបាទចា៎ដូច្នេះយុទ្ធនាការនេះសង្ឃឹមថានឹងមានការផ្លាស់ប្ដូរការគិតទៅលើស្ត្រីតាំងពីសង្គមនិងគ្រួសារនឹងហើយជំរុញលើកទឹកចិត្តស្ត្រីឲ្យចូលរួមការងារសង្គមហើយនឹងការពារទៅដល់អ្នកដែលងាយរងគ្រោះជាពិសេសស្ត្រីគ្នាឯងនឹងហើយនឹងអ្នកដែលគាត់ជាអ្នកដែលស្រឡាញ់ភេទដូចគ្នាចាអរគុណច្រើនលោកបូរិនចាមួយសំណួរខ្លីចុងក្រោយទេនៅក្នុងវីដេអូហ្នឹងគឺមិនឃើញមានខាងតំណាងរដ្ឋាភិបាលទេចេញមុខមកគ្រប់គ្រងអ្នកដែលការពារសិទ្ធិមនុស្សជាស្ត្រីហ្នឹងតើកន្លែងហ្នឹងចង់យ៉ាងម៉េចទៅយើងមិនបានការឆ្លើយតបពីខាងរដ្ឋាភិបាលឬក៏យ៉ាងម៉េចចារឿងហ្នឹងបាទអរគុណច្រើនសំណួរដោយសារតែនៅក្នុងនេះវីដេអូនេះយើងចង់និយាយថាយើងមិនអាចធ្វើឲ្យច្រើននីតិដែលអាចថាវិញនោះទេដែលយើងគោលដងរបស់យើងយើងធ្វើដើម្បីប្រម៉ូតចុះសន្ទុះនិយាយអំពីការចូលរួមផ្សាយសារទៅកាន់អ្នកការពារសិទ្ធិមនុស្សជាស្ត្រីហើយយើងនិយាយត្រង់ទៅគឺ